ធំស្រាវទុកហើយទីយតាំងតិចមកស្រាវទុកបងក្តាប់ខ្លែងនឹងហៅក្តាប់ខ្លែងបងប្អូនក្រោយក្តាប់ខ្លែងនោះនោះຂະຫນາດជុំដែរនេះຂະຫນາດធំក្រោយក្តាប់ខ្លែងអូដល់ដៃហើយបងប្អូនណាដល់អូធំមកអូខេបងប្អូនបាយបាយ